ឈ្មោះសាន់ខាជាចាអាយុ42ឆ្នាំខ្ញុំរស់នៅក្នុងភូមិជាជេរីមុនមកខ្ញុំប្រើទឹកម្ដងនោះទឹកវត្តស្អាតទេធ្វើយើងរៀករូធ្វើយើងឈឺទៅពេទ្យអង្គការគាត់មកប្រាប់ឲ្យខ្ញុំទៅជុំទៅគេឲ្យយើងរៀងមុននឹងហូបបាយឲ្យយើងរៀងដៃមុនយើងចាញ់ពីបង្គន់មកយើងរៀងដៃតាំងពីប្រើទឹកសវត្ថិភាពមកថាមានបង្គន់មានអីអញ្ចឹងទៅកាត់បន្ថយអត់ទៅឈឺដែរ